បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខាង KLM Computer សូមណែនាំម៉ាស៊ីនប្រភេទ High End សម្រាប់ដើមឆ្នាំ2023នេះបំពាក់ជាមួយនឹងក្រប CPU Core i9 13900K បាទជំនាន់ទី13ហើយចំពោះ motherboard គឺ Asus ROG Strix Z790F បាទហើយអំធឺគឺយើងបំពាក់ជាមួយនឹង Kingston Fast Speed ដែលយើង order ពីខាង Strix មកបាទហើយចំពោះ RAM ក៏យើងប្រើជាមួយនឹងប្រភេទ Kingston ដូចគ្នាដែលមានបស់រហូតដល់ 6000 MT ក្នុងមួយ second ហើយចំពោះ liquid វិញគឺយើងប្រើប្រភេទ Asus ROG Strix ដូចគ្នាហើយចំពោះ case វិញគឺយើងប្រើ case Asus ROG Plus ហើយសម្រាប់ power គឺយើងប្រើ Asus ROG 1200W បាទតោះឥឡូវយើងទស្សនាពីជាងគាត់ធ្វើការរៀបចំដំឡើងគ្រឿងម្ដងចាប់ power ហើយតទៅមុខទៀតតែគាត់នឹងដាក់អីចូលថែមទៀតហើយជំរឿថាតើការតម្លើងរបស់ KLM យ៉ាងម៉េចដែរតាមដាក់ liquid ចូលមុននឹងដាក់ board ដាក់ក្រប liquid ហើយសម្រាប់ GPU ផងដែរដោយសារយើងអត់មាន ROG Strix នៅក្នុងដៃគឺយើងដាក់ MSI បាទអញ្ចឹងចំពោះ accessory មួយចំនួនគឺយើងប្រើ Asus ROG Strix តែម្ដងបាទហើយចំពោះ accessory ទាំងអស់ហ្នឹងបើសិនជាតម្លើងហើយបងប្អូនជំនឿថាស្អាតប៉ុណ្ណាបាទប្រភេទភ្លើង RGB ទាំងអស់ក្នុងមួយតួ cache គឺអត់មានចន្លោះសោះហ្មងសិតតែភ្លើងរបស់Asus ROG Strix បាទហើយសម្រាប់បងប្អូនដែលចង់ build ម៉ាស៊ីន computer កុំភ្លេច KLM Computer បាទចុងក្រោយក៏សូមអរគុណបងប្អូនដែលបានទស្សនាវីដេអូពីដើមរហូតដល់ចប់បាទសូមអរគុណ